បាទសូមអនុញ្ញាតគោរពជំរាបសួរប្រិមិត្តជាទីមេត្រីព្រាបសវត្តខេមរៈសិរីមុនប្រជែងគ្នាមិនលើកលែងរដូវបុណ្យភ្ជុំបិណ្ឌបាទនៅក្នុងរដូវបុណ្យភ្ជុំបិណ្ឌនេះទោះជាភ្លៀងធ្លាក់ត្រជាក់យ៉ាងណាក៏លោកព្រាបសវត្តខេមរៈសិរីមុនកាន់តែក្តៅគគុកទៅក្តៅគគុកទៅដែរព្រោះថាសូម្បីតែខែភ្ជុំនេះក៏តារាឈានមុខទាំងពីរប្រជែងគ្នាខ្លាំងទៅខាងទៅតែម្ដងអ្វីដែលមហាជនមើលឃើញជាក់ស្ដែងគ្រាន់តែឈានចូលដល់ថ្ងៃកាន់បិណ្ឌបីសោះខេមរៈស្រីមុនត្រូវបានហងមាសបញ្ចេញបទចម្រៀងជាអូឌីយ៉ូដល់ទៅ3បទតាក់ទងរដូវបុណ្យភ្ជុំបិណ្ឌនេះគឺមានបទដូចជាជូនម៉ែ1លានខែភ្ជុំគុណពុកគុណម៉ែនិងបទឆ្លងឆ្លើយជាមួយអុកសកូនកញ្ញាគឺបទភ្ជុំបិណ្ឌដល់ហើយនេះជាប្រវត្តិសាស្ត្រថ្មីដែលគ្រប់គ្នាមើលឃើញថាត្រឹមតែថ្ងៃកាន់បិណ្ឌទី3ប៉ុណ្ណោះខេមរៈស្រីមុនបានចេញ3បទទៅហើយចុះទម្រាំដល់ថ្ងៃបុណ្យភ្ជុំបិណ្ឌ15វិញតើខេមរៈស្រីមុននឹងចេញចម្រៀងតាក់ទងនឹងបទបុណ្យភ្ជុំបិណ្ឌប្រមាណបទទៅមហាជនជាច្រើនអាចមើលឃើញដឹងថាពេលនេះហងមាសកំពុងតែចាត់ទុកខេមរៈស្រីមុនជាតួឯករបស់ខ្លួនដើម្បីប្រកួតប្រជែងជាមួយនឹងអតីតតារារបស់ខ្លួនលោកព្រាបសវត្តដែលកំពុងឈរជើងនៅផលិតកម្ម Galaxy Navatra ប៉ុន្តែពេលនេះមិនត្រឹមតែតារាចម្រៀងប្រកួតជាមួយតារាចម្រៀងនោះទេតែផលិតកម្មទាំងពីរនេះនឹងប្រកួតគ្នាយ៉ាងស្វិតស្វាញតែម្ដងទាំងបទចម្រៀងជាអតីយោនិង MV ចាប់ពីពេលនេះតទៅដោយឡែកលោកព្រាបសវត្តដែលបានខ្លាយទៅជាតារាចម្រៀងផលិតកម្ម Galaxy Navatra ជាផ្លូវការកាលពីថ្ងៃទី25ខែសីហានោះត្រូវបានអ្នកគ្រប់គ្រងផលិតកម្មនេះបានជូនជាដំណឹងថាបទចម្រៀងរបស់លោកនឹងចេញបើកឆាកដំបូងនៅវេលាម៉ោង7ព្រឹកថ្ងៃទី6ខែកញ្ញាដំណឹងនេះអាចគេមើលឃើញថាដោយសារតែលោកខេមរៈស្រីមុនចេញ3បទទៅហើយបាទលោកព្រះសុវត្ថិនៅស្ងៀមមិនព្រមចេញបទចម្រៀងទៀតទើបជារឿងចម្លែកហើយគេជឿថាលោកនឹងចេញបទចម្រៀងតាក់ទងនឹងរដូវបុណ្យភ្ជុំបិណ្ឌនេះយ៉ាងហោចណាស់ក៏ពីបទថែមទៀតដែរដើម្បីកុំឲ្យចាញ់លោកខេមរៈស្រីមុនប៉ុន្តែភាពលេចធ្លោនឹងការគ្រប់គ្រងតារាណាមួយច្រើនជាងនោះក៏នៅមិនទាន់អាចសន្និដ្ឋានបានឡើយតែគេគ្រប់គ្នាអាចមើលឃើញថាព្រះសុវត្ថិខេមរៈស្រីមុនពិតជាកាន់តែប្រកួតប្រជែងគ្នាកាន់តែតឹងតែងទៅតឹងតែងទៅពិសេសនៅរដូវបុណ្យភ្ជុំបិណ្ឌនេះតែម្ដងដោយឡែកតារាមួយចំនួនទៀតនៅហងមាសហាក់ច្របូកច្របល់ទៅពេលដែលស្រីមុនចេញបទចម្រៀង3ថ្ងៃជាប់គ្នាតែពួកគេមិនទាន់បានវិវត្តនោះបាទអស់លោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាចម្រៀងកំពូលនៅក្នុងប្រទេសកម្ពុជាទាំងពីរដួងបាទដែលមានដូចជាលោកព្រះសុវត្ថិនិងលោកខេមរៈស្រីមុន។